តុលាការក្រុងភ្នំពេញសម្រេចផ្តន្ទាទោសអតីតប្រធានគណៈបកសុគ្រោះជាតិលោកសំរងស៊ីឲ្យជាប់ពន្ធនាគារសរុប4ឆ្នាំទៀតក្នុងសំណុំរឿងពីរផ្សេងគ្នាសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី30ខែធ្នូនេះតាមរយៈតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញក្នុងសវនាការនេះមានលោកសេងហៀងនិងលោករស់ពិសិដ្ឋជាចៅក្រមជំនុំជម្រះបានសម្រេចកាត់ទោសលោកសំរងស៊ីឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំក្នុងនោះមានពីរឆ្នាំលើករណីបំ
លោកសំរងស៊ីកាលពីឆ្នាំ2009បានចោទការត្រង់ៗថាលោកហ៊ុនសែនជាអ្នករៀបចំគម្រោងសម្រាប់អតីតអគ្គស្នងការនគរបាលជាតិលោកហុកឡង់ឌីដែលជាដំឡងរបស់លោកកាលពីឆ្នាំ2008លោកអះអាងថាលោកសខេងនឹងកូនប្រសាររបស់លោកហ៊ុនសែនគឺលោកឌីវិជាកំពុងរៀបចំគម្រោងដើម្បីកម្ចាត់ក្រុមលោកហ៊ុនសែនវិញប៉ុន្តែក្រោយមកលោកសខេងក៏បានសម្រេចប្តឹងលោកសំរងស៊ីដោយហេតុថាដោយថាដើម្បីឲ្យអ្នកនយោបាយមានក្រមសីលធម៌និងបញ្ជាការចោទប